មានឡានដែលស្អាតស្អាតអញ្ចឹងដូចព្រោះអីប្រឡាក់លេខអីចង់លក់ក៏អាចយកមកលក់បានផងដែរខ្ញុំទទួលទិញចូលបងណាអូឡានស្អាតតម្លៃជូនបងប្អូនមកអែមតែម្ដងមើលវ៉ាវមួយសោឡានលោកព្រះហូចដូចសឹកឈើដូចទូសោជំនាន់ទូសោសឹកឈើបងប្អូនហើយខ្ញុំស្រឡាញ់យ៉ាន់ដល់មុនយ៉ាន់លុយមែនទែនមកលោកអើយហើយនិយាយថាពណ៌ខ្មៅនេះគឺកាចស្អាតតែម្ដងនិយាយមែនឃើញបងប្អូនឃើញទេចាំបងប្អូនទៅតាំងរងចាំយូរហើយថាំងមានរ៉ាលី022ពណ៌ខ្មៅចូលស្តុកនៅនេះអូយច្រឡំយកសោនេះមកលោកហើយលោកលីសោយេសំខាន់បងប្អូនណាអត់ដាក់ក្លុបមែនតំយកមកបងតំយកមកនេះអត់ដាក់ក្លុបមែនប៉ិតប៉ុន្តែដាក់ស៊ូការពារបាទពួកអីក៏ហាខ្លាចឆ្កោតឆ្លាចអីដាក់អីទៅឆ្កោតទៅឆ្កោតទៅហើយលេងឡាញ់ហើយហើយអ្នកលក់ក៏លក់ចឹងណាណាតែនិយាយលេងតែបើចេះអបអរនេះរ៉ាលី022ពណ៌ខ្មៅបងប្អូនឆ្លាញ់ពណ៌ខ្មៅហ្វេនពណ៌ខ្មៅបេះដូងពណ៌ខ្មៅបេះដូងខ្មៅអាចអញ្ជើញមកយកបានលោកអើយខ្ចីយករញ៉េញមែនតើម្ដងហើយបងប្អូនមើលទឹកណាំគេណាបដិញនៅពណ៌វិញភ្លេចពណ៌នឹងអង្ហែពណ៌ស្អីនេះនឹងបិទទុយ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 អូយហើយកឡោបងប្អូនមើលកឡោឲ្យណាមើលបញ្ជាក់ឲ្យកឡោត្រឹមតែ30000កឡោទេលោកអើយប៉ណ្ណឹងបានទេបានអត់មើលចិនវិញនេះគេហើយបងប្អូនណាអូយស្បែកពូស្បែកខ្លួននោះថ្មីហើយកឡុកម៉ាស៊ីនវិញមិនបាច់ញ៉ៃហ្មងខ្ញុំនិយាយមែនមិនបាច់ញ៉ៃហើយ022យីមែននេះកាមេរ៉ា360បាស JBL ហើយសំខាន់ណាស់ហ្នឹងណានេះកឡុកម៉ាស៊ីននេះមើលណានេះមើលសាច់ដែកគេណាអូយខ្ញុំនិយាយអង្គនេះឡាននេះខ្ញុំលាងទឹកលួចដៃមកអត់យកទៅណាទេបងប្អូនសាច់ម៉ាស៊ីនហ្នឹងមើលណាអូយនិយាយថ្មីមិនតែហ្មងទឹកថ្នាំតានីអូរីជីណលមកជុំព្រោះឡានយកមកភ្លាមថតជូនបងប្អូនទស្សនាភ្លាមតែម្ដងចាប់អារម្មណ៍យកបានរ៉ាលី022ដែលស្រស់ញញឹមតឹមតែយកមកនេះអាចអញ្ជើញមកដល់ទីតាំងផ្ទាល់មកទីតាំងផ្ទាល់គឺនៅសាដេប៉ូស្តុកដែលអានកែងរ៉ាសាំងសូគីមិចឲ្យបងប្អូនអាចវាយដោបានបងប្អូនអាចយកវត្តរ៉ាសូ022ពណ៌កណ្ដាលអាម៉េះឬក៏ស៊ីបអីមកវាយដោជាមួយរ៉ាលីមកគ្រឿងនេះក៏បានដែរទទួលវាយដោបងណាវាយដោស្ទើរលុយយើងអាចបង់លក់បានឬក៏ចង់យកលុយទៅបានច្រើនអ្នកបានដែរសំខាន់ចូលរួមរកកោការគឺនោះ30% ដល់ 35% នៃតម្លៃឡានដកឡានអាភ្លាមនេះយកសោឡានទៅហ្មងនេះអានេះសោ Smart Key ណានេះអានេះសោគេចាក់អាហ្វៀក្រោយយីមកសែទាំងអស់តែម្ដងហើយឯកសារតនីអាម្ចាស់ដើមឲ្យបងប្អូនតែម្ដងសនំ Original ស្អាតប៉ិនភាកមិនយកមកមិនបង្ហាញឲ្យហើយហ្មងអញ្ចឹងចាប់អារម្មណ៍តិចដាច់បងរំលោះໄວដោស៊ីតម្លៃដូចគ្នាអត់បែងចែកទេចំពោះការរំលោះ 30% ដល់ 35% ឯកសារ2លក្ខដកឡាននៅខេត្តណាក៏យកបានក្រៅប្រទេសក៏យកបានក្រៅប្រទេសបងប្អូនក្រៅប្រទេសទាំងចង់ទិញជូនលពូលាក់មីងនៅស្រុកខ្មែរកាន់តែឯងសារលពូលាក់មីងស្រុកខ្មែរបានបងបាញ់ដូចស្រុកគេមក 30% ដល់ 35% មកដកឡានភ្លាមៗតែម្ដងនិយាយថា easy easy ស្រួលស្រួលងាយងាយដងនិយាយទេណាមកអត់ជឿសារអស់មកលោមើលមក 30% ដល់ 35% ហើយបញ្ជាក់បងប្អូនមួយមានឡានដែលស្អាតស្អាតអញ្ចឹងដូចព្រោះអីប្រឡាក់លេខអីចង់លក់ក៏អាចយកមកលក់បានផងដែរខ្ញុំទទួលទិញចូលបងប្អូនណាអូឡានស្អាតតម្លៃជូនបងប្អូនមកអែមតែម្ដងមើលទៅចឹងមើលដល់មកជុំនិយាយថ្លៃដល់មកទេយកមកព្រោះចូលចិត្តណាស់ចេះអត់ស្អាតយកមកលឿងទឹកលក់ហើយលក់ជូនបងប្អូនទាល់តែកង្វល់អត់គិតច្រើនហើយសំខាន់បងបងយកខ្ញុំទៅបានឡានស្អាតដឹងថាជួយបង្ហាញថែមទៀតហើយតែបើនិយាយថាពណ៌ខ្មៅចូលស្អាតហើយ022 Rally ថ្មីណាស់បាយបាយ